ក្រឡេកមើលទៅខាងឆ្វេងឃើញគេជោគជ័យហើយស្រាប់តែក្រឡេកមើលទៅខាងស្ដាំហ្នឹងឃើញគេជោគជ័យទៀតប៉ុន្តែស្រាប់តែក្រឡេកមើលមកខ្លួនឯងឆ្ងល់ហ្មងថាម៉េចបានគេជោគជ័យហើយខ្លួនឯងអត់ជោគជ័យដូចគេអញ្ចឹងតាមពិតយើងដូចជាចាប់អារម្មណ៍មើលឃើញតែភាពជោគជ័យរបស់គេមើលឃើញតែលទ្ធផលរបស់គេប៉ុន្តែយើងអត់បានមើលឃើញពីការខិតខំប្រឹងប្រែងរបស់គេដែលនៅពីក្រោយខ្នងនោះទេមនុស្សជោគជ័យមិនមែនកើតឡើងមកពូកែស្រាប់នោះទេពួកគេក៏ធ្លាប់បរាជ័យពួកគេក៏ធ្លាប់បាក់ទឹកចិត្តប៉ុន្តែអ្វីដែលខុសគ្នានោះគឺពួកគេមិនបោះបង់ពួកគេបន្តដើរទៅមុខទោះយឺតក៏ដោយប្រសិនបើអ្នកមិនបោះបង់ថ្ងៃណាមួយអ្នកនឹងជោគជ័យដូចពួកគេដែរសូមបន្តដើរទៅមុខទោះបីជាជំហានរបស់អ្នកតូចតូចខ្លីៗយ៉ាងណាក៏ដោយថ្ងៃណាមួយអ្នកនឹងអាចឡើងជណ្ដើរដ៏ខ្ពស់ស្រមៃទៅដល់គោលដៅរបស់អ្នកហើយអ្នកចាប់ផ្ដើមធ្វើឥឡូវនេះសូមកុំឈប់ចូរអ្នកចងចាំថាលទ្ធផលនឹងមិនក្បត់ការខំប្រឹងប្រែងឡើយជឿជាក់លើខ្លួនឯងចាប់ផ្ដើមពីថ្ងៃនេះព្រោះបើគេអាចធ្វើបានអ្នកក៏អាចធ្វើបានដូចគេដែរ។